ជំរាបសួរបងបងថ្ងៃនេះសូមជំរាបជាមួយនឹងដំណឹងថ្មីទៅលើ Ford Ranger XL ណាបងប្អូនអរគ្នាដែលបងបងបានដឹងណាមុនហ្នឹងណាហ្នឹងហើយទៅលើ Ford Ranger XL ឡើយនេះយើងមានតម្លៃថ្មី promotion ត្រឹមតែ38,900ណាបងប្អូនអរគ្នាទៅលើ Ranger XL ចំនួនថ្មីការ design ថ្មីចាទៅលើការ design យ៉ាន់កង់ខ្មៅណាបងបងបងប្អូនទាំងអស់គ្នាគឺយ៉ាន់បែប sport មែនតើហើយអីដែលសំខាន់គឺខាងក្រុមហ៊ុនបានបំពាក់បន្ថែមទៅលើ option ទំនើបមួយចំនួនដើម្បីងាយស្រួលបងបងប្រើប្រាស់កាន់តែងាយស្រួលជាងមុនណាបងប្អូនទាំងអស់គ្នាចាយើងមានជាមួយនឹងឈ្នាន់ជាន់ជើងខាងក្រោយមានជាមួយនឹងកាមេរ៉ាមើលក្រោយដែលងាយស្រួលបងបងអាយ៉ាមើលក្រោយមែនតើណាបងបងទាំងអស់គ្នាហើយជាមួយនឹង logo ថ្មីការ design ថ្មីដូចគ្នាដែរចាហើយអីដែលសំខាន់មួយទៀតគឺខាងក្រុមហ៊ុនបានបន្ទាក់បំពាក់បន្ថែមជាមួយនឹងម៉ាស៊ីនត្រជាក់នៅខាងក្រោយដើម្បីងាយស្រួលបងបងនៅខាងក្រោយគាត់បានត្រជាក់ដែរណាបងប្អូនទាំងគ្នាយើងមានជាមួយនឹងប្រព័ន្ធ USB Type C ដើម្បីងាយស្រួលបងធ្វើការសាក់ថ្មនៅខាងក្រោយណាបងប្អូនទាំងគ្នាចាហើយកន្លែងទៅមើលនៅខាងមុខវិញចាគឺការ design ដៃចកោតយើងបានបំពាក់បន្ថែមទៅលើប្រព័ន្ធ set adaptive cruise control ចាជាមួយនឹង lim កំណត់ល្បឿនណាបងប្អូនទាំងគ្នាចាគឺមើលទៅអែមែនតែនហើយអីដែលសំខាន់ចកឹះលេខយើងអីមានជាមួយនឹងប៉ុង2កាពីតាសមាន 2H 4 4H 4L មានប្រព័ន្ធលុកប៉ុងអេក្រង់ធំជាងមុនរហូតដល់ទៅ12អ៊ីងហើយសម្រាប់ប្រអប់លេខយើងប្រើជារហូតដល់10 V auto ងាយស្រួលបងប្រើប្រាស់មែនតែនបើកងាយស្រួលគឺ smooth ជាងមុនមែនតែនចាចាអញ្ចឹងបងបងរុះរាន់ឡើងអាចជួយមកមើលបាននៅទីតាំង showroom សាខាបឹងបៃតងបងមកទាំងអស់គ្នាហើយរថយន្តរបស់យើងក៏យើងមាន stock ស្រាប់ដែរអញ្ចឹងរកព័ត៌មានលម្អិតបងបងអាចតាក់ទងសួរព័ត៌មានបងបានតាមរយៈ page ឬក៏តាមរយៈ Telegram ដែលបងដាក់នៅក្នុងវីដេអូនេះណាបងចាជាមួយនឹងបងបងចង់បង់រំលោះសុទ្ធក៏បានរំលោះចូលរួមមុនខ្លះ10% 20%មុនក៏បានដែរបងបងទាំងគ្នាហើយជាមួយនឹងបងបងចង់បានអីមកមើលភ្លាមត្រូវភ្លាមទិញលុយសុទ្ធយកទៅភ្លាមបានដូចគ្នាណាបងបងទាំងគ្នាយកឡានទៅប្រើប្រាស់បានភ្លាមភ្លាមតែម្ដងហើយពាក់ព័ន្ធជាមួយនឹងការរំលោះគ្រាន់តែបងបងមានឯកសារគ្រប់គ្រាន់សិក្សាត្រឹមតែរយៈពេល3ថ្ងៃទេបងបងអាចដកយកឡានទៅប្រើប្រាស់បានភ្លាមភ្លាមតែម្ដងហើយមួយវិញទៀតទៅលើ Ford Ranger XL នេះផងដែរក៏មានការ promotion ទៅលើអត្រាការប្រាក់ដែរអញ្ចឹងបងបងអាចរស់រានឡើងសម្រាប់ព័ត៌មានបន្ថែមអាចតាក់ទងមកបងបានណាអរគុណ bye bye.